chúng sống bộ tỏ này ngay mà giờ đây mình bộ bộ chọn thì bây giờ cái này đầu visa hai mươi tiết visa bộ bộ càng cả sẽ cam tại quạt ha ở miền Peru cũng có nằm bay từ từ anh nhìn bạn bạn vẽ sao về tổng hợp program bao cao su rồi có vẽ thấp hình nằm bay bạn cũng đặt bay đặc biệt đầu visa đọc cho em cái đồ chỉ visa y bấm bấm lên lớn đi bộ bộ bị chấn số tham biên sala đại diện online mà nó chẳng nơi khai đi nơi ngày nâng tem đó cứ miền sala nơi sâu là khi bờ điện online chẳng bộ phận đẹp lõng cho được cầm đặt hai ban cầm đặt bay cầm đặt buôn rồi có cầm đặt mùi pi ấy à nó cứ bong bóng ai cho chúng riêng online chỉ một cái xuống mà này nơi sâu kia tiên vì ngày chăn đo ngày sóc là bong bóng này tiền mong vốn là mong là mùi chẳng bong bóng khang cả sẽ cám nhưng cái thà bong bóng ai chỉ biết biển mà sân chỉ bong bóng mình chăn tẹt trong màn vì nhiều màn bắt về sau về tuần program là mình mà đồ visa đọc cho năm rồi có bông bông này mình phải khai hiện khoản má lẽ khăn khoản má đâu tôi visa y phẩm bật chẳng bông bông này to su chi mát thì vừa bờ sân chỉ bông bông lọ mang cầm đặt bấy nhưng mà chạy mớ nhưng nó phải đồng phải thằng này cứ cây miên riêng ngày chán kia put hoa sóc màu phẩm vốn là mong là mùi dụng chắc mà ngay đến tập pi màu một bông chiết bấy khá nó mang gì màn mặt thời chẳng hạn hơi chi phí xét bông bông muốn từ prolong ការប្រឡងសាច់ចំភ្យងការប្រឡងជ្រើសរើសកម្រិតនេះខ្ញុំនិយាយច្រើនហើយក្រសួងគេឲ្យបងប្អូនប្រឡងពីកម្រិត1ដល់កម្រិត5អញ្ចឹងនៅពេលដែលបងប្អូនទៅប្រឡងរៀនបានសិនចិនចាំទៅប្រឡងនៅបងប្អូនអាចបានឲ្យកម្រិត3អញ្ចឹងនៅពេលបានកម្រិត3បងប្អូនរៀនពេលយប់វីដេអូខលពេលយប់ម៉ោង9ដល់ម៉ោង11ហ្នឹងមួយថ្ងៃ2ម៉ោងរយៈពេល3ខែបងប្អូនបានវិញ្ញាបនបត្រក្រសួងខ្ញុំមកប្រើសម្រាប់ថាពាក្យដូវីសាឬក៏ទុកប្រើថ្ងៃក្រោយបានយ៉ាងងាយស្រួលអញ្ចឹងបងប្អូនអាចព្យាយាមបានតរឱកាសល្អដូចថាយើងគួរតែអរគុណ Covid ដែរដែល Covid បានធ្វើឲ្យការរៀន online ហ្នឹងវានៅតែមានបន្តដែរព្រោះឥឡូវនេះខ្ញុំបានឆែកមើលសាលា2 4 6 8អញ្ចឹងមាន8សាលាដែលគេបរៀនហ្នឹងគឺបរៀនម៉ោង9ដល់ម៉ោង11យប់ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រអញ្ចឹងបងប្អូនដែលមានគោលបំណងចង់ដូរវីសាហើយមានលេសជាប់ខ្លួនថាអត់មានពេលរៀនអត់មានពេលទៅរៀនផ្ទាល់ហើយអត់សូវមានពេលទៅរៀនថ្ងៃសៅរ៍អាទិត្យជាដើមអញ្ចឹងបើបសិនជាបងប្អូននៅលេសរហូតអញ្ចឹងអត់មានទេប៉ុន្តែឥឡូវបសិនជាបងប្អូនកថាចង់អញ្ចឹងបងប្អូនអាចមានវិធីហើយវិធីបងប្អូនអាចសួរមើលខាងខ្ញុំឆានផេករបស់ខ្ញុំផេករបស់លោកគ្រូឬក៏អ្នកគ្រូដទៃជាច្រើនទៀតដែលគាត់ចែកលេខអំពីការរៀនដូវីសានឹងឬក៏ការរៀនភាសាក្រៅជាច្រើនទៀតអញ្ចឹងណាអញ្ចឹងបើសិនជាបងប្អូនមានឆន្ទៈថាចង់ដូរកុំភ្លេចព្យាយាមអញ្ចឹងណាពីព្រោះឥឡូវលក្ខខណ្ឌវីសា10ឆ្នាំហ្នឹងក៏ដូចជាមិនសូវពិបាកដែរព្រោះកម្រិត3មានបងប្អូនច្រើនដែលប្រឡងមកកម្រិត3យ៉ាងងាយអញ្ចឹងណាបងប្អូនអញ្ចឹងសង្ឃឹមថាព័ត៌មាននេះជាព័ត៌មានល្អមួយសម្រាប់បងប្អូនដែលចង់រៀនដូវវីសាហ្នឹងមួយទៀតកុំភ្លេចខាងខ្ញុំក៏មានបរិញ្ញាបត្រជំនួយផងដែរតាមសិភើសួរដើម្បីបងប្អូនងាយស្រួលទៅប្រឡងពីព្រោះមុនទៅប្រឡងបើសិនជាបងប្អូនអត់ដែររៀនសោះទៅប្រឡងវាអាចជាប់កម្រិត1ឬកម្រិត0អញ្ចឹងបងប្អូនបើសិនជារៀន2កម្រិត0ឬកម្រិត1ទៅដល់កម្រិត5មកបងប្អូនត្រូវចំណាយមួយឆ្នាំ8ខែយ៉ាងតិចតែបើសិនជាបងប្អូនព្យាយាមរៀនបងវឹករយៈពេល2ទៅ3ខែហើយបងប្អូនទៅប្រឡងអាចបានកម្រិត3ឬក៏កម្រិត4អញ្ចឹងបងប្អូនរៀនតែ3ខែជាមួយក្រសួងបានវិញ្ញាបនបត្រអីអញ្ចឹងអញ្ចឹងហើយបានខាងខ្ញុំមានបរិញ្ញាបត្រអនឡាញជាវីដេអូថតដើម្បីបងប្អូនងាយស្រួលកែបងវឹកខ្លួនឯងរៀនមួយថ្ងៃ2ឬ3ម៉ោងទៅដើម្បីឲ្យយើងយល់មេរៀនក្រសួងហើយបើសិនជាយើងរៀនតាម Zoom មកកម្រិតណាមកកម្រិតនឹងយើងត្រូវរៀនតិចក៏2ខែទៅ3ខែដែរអញ្ចឹងវាចំណាយពេលយូរក្នុងការរៀនទៅដល់កម្រិត3អីគឺហ៊ាន6 7ខែឬក៏9ខែនោះអញ្ចឹងបងប្អូននេះហើយមួយទៀតខ្ញុំក៏មានចេញសភៅ2ក្បាលបងប្អូនដឹងច្រើនហើយច្រើនសភៅ2ក្បាលនេះមានមេរៀនពាក្យវេយ្យាករណ៍និងវិញ្ញាសាអញ្ចឹងបងប្អូនអាចយកសភៅ2ក្បាលនេះយកទៅរៀនដើម្បីឲ្យយល់ពីមេរៀនតាមសភៅក្រសួងហើយចាំទៅប្រឡងអាហ្នឹងក៏វាជួយច្រើនដែរដោយសារសភៅនេះយើងដកស្រង់វេយ្យាករណ៍គ្រប់កម្រិតវិទ្យាសាស្ត្រវេមកហើយមានមេរៀនពាក្យពីកម្រិត1ដល់កម្រិត4ហើយសភៅនេះមានវិញ្ញាសានៅក្នុងហ្នឹងវិញ្ញាសាសាច់ចំខ្ញុំការប្រឡងជ្រើសរើសកម្រិតវិញ្ញាសាប្រឡងកម្រិត5វិញ្ញាសាសម្ភារចូលសញ្ជាតិហើយក៏មានមេរៀនសង្ខេបផងដែរដែលមានប្រវត្តិសាស្ត្រនយោបាយសេដ្ឋកិច្ចវប្បធម៌មានក្នុងនោះជាស្រេចអញ្ចឹងបងប្អូនរៀនសិនហើយចាំទៅប្រឡងបន្ទាប់ពីប្រឡងហើយចាំគេបើកឲ្យយើងចូលឈ្មោះចូលរៀនអាហ្នឹងមិនយើងអាចចូលរៀនទៅរៀនតែ3ខែបានវាមិនអត់ប្រើហើយហើយខ្ញុំដូចជាមានព័ត៌មានមួយទៀតពីថ្ងៃអូហើយមួយទៀតមួយឆ្នាំនៅក្នុងប្រទេសកូរ៉េវាសាវទៅក្នុង program មួយឆ្នាំគេបែងចែកជាសាំហាគីមែនទេមាន3ឆមាសឆមាសទី1ខែ1ខែ5ឆមាសទី2ខែ5ខែ8ទី3គឺខែ8ដល់ខែ12អញ្ចឹងមួយឆ្នាំគេបើកបរិញ្ញាបត្រ3ដងតោះនេះ3ដងអញ្ចឹងបងប្អូនព្យាយាមរៀនត្រៀមហើយប្រឡងជ្រើសកម្រិតប្រឡងជ្រើសកម្រិតហើយ
tới đến tận bảy khai bàn chuyện bàn bàn giấc một phần đã cô đá sẽ gì miền ở dạng về khơi hai bàn cũng rất xa để tăng nó bông bông tới cả ok nó thì ngày đang dân miền bò miền phần nắng hai và xin bông bông tới cả sẽ hơi bị quá đi chặn một phép bộ bông bông cho tăng phí hay như mình cho tài bằng lái hai buổi tiếp bởi xin dịp bông bông trong điện chỉ vì tàu đại dương bông vật dạng về khơi miền sản phẩm vật còn mỗi ai tập lòng xuống dòng được bổ điện nắng à chặn một phép hay như mình cho chúng ở cơn. Chào mừng